nơiពេលដែលបាត់បង់នៅធម្មពលបាត់បង់ព្រៃអ៊ីនធឺណិតគឺប៉ះពាល់អស់នៅក្នុងពិភពលោកគ្មានប្រទេសណាមួយគេចផុតទេសូមគោរពបងប្អូនជនរួមជាតិជាទីនឹករលឹកបរិយាកាសនេះយើងកំពុងតែតាមដាននៅព្រឹត្តិការណ៍អន្តរជាតិគឺតាមដានសង្គ្រាមនៅប្រចាំបពាដែលសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលរួមដៃគ្នាវាយអ៊ីរ៉ង់ហើយការផ្ទុះសង្គ្រាមនេះវាជះឥទ្ធិពលអាក្រក់ទៅដល់ពិភពលោកដោយសារតែថ្លៃប្រេងផ្គត់ផ្គង់ពិភពលោក 20% ចេញពីប្រទេសអ៊ីរ៉ង់អញ្ចឹងចង់មិនចង់មនុស្សជាតិរស់នៅលើផែនដីនេះគឺចាប់អារម្មណ៍មែនទែនចំពោះសង្គ្រាមមួយនេះហើយសង្គ្រាមមួយនេះគឺបង្កើតឡើងក្រោមហេតុផលមិនច្បាស់លាស់ដោយសារតែអ៊ីរ៉ង់បានប្រកាសថាសង្គ្រាមមួយនេះគឺជាសង្គ្រាមមួយដែលមិនមានការចរចាពីព្រោះគេយកហេតុផលមួយវាយអ៊ីរ៉ង់ដោយបំពេញយើងឃើញសាររបស់ប្រទេសអ៊ីស្រាអែលថាអ៊ីរ៉ង់គឺជាប្រទេសមួយគម្រាមកំហែងសន្តិសុខដល់ប្រទេសខ្លួនរីឯអាមេរិកបកក្រាបអ៊ីរ៉ង់គឺដោយសារតែមើលឃើញថាអ៊ីរ៉ង់កំពុងតែសង្ងំផលិតនុយក្លេអ៊ែរអញ្ចឹងមូលហេតុនៃការវាយអ៊ីរ៉ង់មិនដឹងថាមួយណាឲ្យវាច្បាស់លាស់ហើយអាមេរិកគឺដើរតាមសេណារីយ៉ូរបស់អ៊ីស្រាអែលតែម្ដងហើយអាមេរិកលើកនេះគឺផុងខ្លួនជាមួយនឹងអ៊ីស្រាអែលដែលជាដៃគូយុទ្ធសាស្ត្រនៅប្រចាំបូព៌ាហើយខ្ញុំមិនហ៊ាននិយាយថាអ៊ីស្រាអែលជាមេរបស់អាមេរិកទេប៉ុន្តែយើងមើលសកម្មភាពកន្លងមកគឺអាមេរិកការពារអ៊ីស្រាអែលខ្លាំងណាស់ស្ទើរតែការពារដោយឪពុកខ្លួនឯងទៅហើយរហូតទៅដល់ Donald Trump ស្ដីបន្ទោសទៅដល់អង្គការតុលាការពិភពលោកដែលចេញនៃការចាប់ខ្លួននាយករដ្ឋមន្ត្រីអ៊ីស្រាអែលអញ្ចឹងតំណែងតំណងរវាងអ៊ីស្រាអែលនិងអាមេរិកនេះគឺមិនធម្មតាទេវាស៊ីជម្រៅខ្លាំងមែនទែនរហូតទៅដល់អាមេរិកលោតចូលសង្គ្រាមដោយផ្ទាល់ជាមួយនឹងអ៊ីរ៉ង់ហើយមកដល់ថ្ងៃនេះអ៊ីរ៉ង់គឺអត់មានបទចរចាទេតាមយើងតាមដានព័ត៌មានអ៊ីរ៉ង់គឺប្រកាសហើយគឺថាប្រយុទ្ធសារនេះគឺប្រយុទ្ធសងសឹកអញ្ចឹងការប្រយុទ្ធសងសឹកនិងការប្រយុទ្ធគ្រប់គ្រងខុសគ្នាមិនដឹងថ្ងៃណាបញ្ចប់ទេបើសិនជាសង្គ្រាមនេះមិនឆាប់បញ្ចប់ទេអ្នករងទុក្ខអវេទនាគឺមនុស្សជាតិនៅលើផែនដីនេះវាយអ៊ីរ៉ង់មិនទាន់បានមួយខែផងប៉ុន្តែមនុស្សនៅជុំវិញពិភពលោករងទុក្ខអវេទនាដោយសារតែខ្វះធម៌ពលប្រេងសាំងឡើងថ្លៃហើយគ្មានសាំងផ្គត់ផ្គង់ទៅទៀតអាឡើងថ្លៃវាជាចំណុចមួយដែលធ្វើឲ្យអ្នកប្រើប្រាស់យានយន្តនិងអាជីវកម្មមួយចំនួនដែលពឹងលើធម៌ពលនោះគឺពិបាកចុះតម្រាប់អត់សាំងផ្គត់ផ្គង់ទៀតនោះតើពិភពលោកនឹងធ្វើចរាចរណ៍របៀបម៉េចអញ្ចឹងការដោះស្រាយបញ្ហាដោយយោធាដោយអានខ្លួនមានអំណាចជាងប្រទេសមួយហើយទៅវាយគេទាំងកម្រោខ្ញុំគិតថាវាមិនមែនជាការដោះស្រាយដោយឆ្លាតវៃទេហើយមកដល់ពេលនេះយើងឃើញអាមេរិកដកទណ្ឌកម្មពីរុស្ស៊ីឲ្យរុស្ស៊ីបញ្ចេញប្រេងបានឲ្យប្រទេសដទៃអាចទិញប្រេងពីរុស្ស៊ីបានអញ្ចឹងតើសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនវាទៅជាយ៉ាងណាបើអាមេរិកបធូរបន្ថយដកទណ្ឌកម្មចេញពីរុស្ស៊ីហើយនោះដូច្នេះរឿងនេះយើងត្រូវមើលឲ្យជាក់មើលឲ្យច្បាស់អំពីគោលនយោបាយរបស់សហរដ្ឋអាមេរិករឿងមួយមិនទាន់ជំរះស្អាតគាត់បង្កើតរឿងមួយទៀតរឿងមួយដោះស្រាយមិនទាន់បានត្រឹមត្រូវមិនទាន់បានចប់ជាស្ថាពរគាត់ទៅបង្កើត
បញ្ហាមួយទៀតចឹងអាមេរិកនៅក្នុងយុគសម័យរបស់លោកត្រាំនេះគឺរញ៉េរញ៉ៃមែនទែនហើយមិនអាចធានាសន្តិភាពជូនប្រទេសដទៃទៀតបានទេអ៊ីរ៉ង់ច្បាស់ហើយថាជាប្រទេសមួយដែលប្រកាន់យកការដឹកនាំបែបសាសនាមានភាពតឹងរ៉ឹងបិទសិទ្ធិប្រជាជនប៉ុន្តែទោះបីយ៉ាងណាអ៊ីរ៉ង់ក៏ជាប្រទេសមួយនៅក្នុងសមាជិកអង្គការសហជាតិដែលមានច្បាប់អន្តរជាតិទទួលស្គាល់ចុះបើយើងមិនធ្វើការងារតាមច្បាប់អន្តរជាតិទេដោយវាយកាប់ចាក់គ្នាបែបនេះប្រទេសដទៃនឹងយកគំរូតាមអាធំស៊ីអាមធ្យមអាមធ្យមស៊ីអាល្មមអាល្មមស៊ីអាតូចអាតូចស៊ីអាកាន់តតូចទៀតអញ្ចឹងពិភពលោកបាត់បង់សវត្ថិភាពហើយមនុស្សជាតិត្រូវបានអន្តរាយមុនកាលកំណត់នៃភពផែនដីនេះមនុស្សជាតិត្រូវវិនិច្ឆ័យមុននឹងមនុស្សប្រភពផ្កាយចុះមកដល់ផែនដីនេះដោយសារតែមនុស្សជាតិខ្លួនឯងហើយយើងនិយាយក្នុងនាមយើងជាមនុស្សជាតិមួយដែរហើយកុំថាសង្គ្រាមនៅអ៊ីរ៉ង់មិនប៉ះពាល់ដល់កម្ពុជាប្រទេសកាន់តែក្រប្រទេសកាន់តែតូចប៉ះពាល់កាន់តែខ្លាំងព្រោះគ្មានទុនបំរុងសម្រាប់ទ្រទ្រង់រយៈពេលវែងក្រមានលុយណាបំរុងរយៈពេលវែងនោះប្រទេសគេអ្នកមានគេមានទុនបំរុងរយៈពេលវែងកាន់តែតូចកាន់តែប៉ះពាល់អ្នកណាវេទនាគឺប្រជាជនដែលគ្មានអាវុធនៅក្នុងដៃគឺប្រជាពលរដ្ឋស្លូតត្រង់ដែលមិនមានអាវុធនៅក្នុងដៃហើយឥឡូវយើងមើលឃើញច្បោកច្បល់ពេញពិភពលោកកូរ៉េខាងជើងព្រមានជប៉ុនបន្តិចទៀតចិននឹងចេញមកយកកោះតៃវ៉ាន់ដោយយោធាដែរពេលនោះសង្គ្រាមរីកសុសសាយទូទាំងពិភពលោកអត់មានពីណាមួយធានាបាននៅសន្តិភាពពិភពលោកទេអញ្ចឹងកម្ពុជាយើងក៏ត្រៀមខ្លួនដែរត្រូវតែត្រៀមខ្លួនទប់ទល់ជាមួយនឹងបច្ចាមិត្តអ្នកជាប់ព្រំបន្ទល់គ្នាដែនគោកដែនទឹកព្រោះគេនឹងឆ្លៀតឱកាសលៀបត្របាក់យើងនៅពេលដែលពិភពលោកបាត់បង់សម្ដាប់ធ្នាប់សង្ឃឹមថាកម្ពុជាយើងត្រៀមនៅការការពារខ្លួនដោយមានប្រសិទ្ធភាពហើយអ្នកដែលបង្កសង្គ្រាមឲ្យវិនាសកម្មពិភពលោកគឺមានតែអាមេរិកទេវាអត់មានប្រទេសកម្ពុជាណាទៅបង្កសង្គ្រាមឲ្យវិនាសកម្មដល់ពិភពលោកឡើយហើយប្រទេសដទៃគេចាំមើលតែអេរយាប័តអាមេរិកប៉ុណ្ណោះបើអាមេរិកអត់គោរពច្បាប់អន្តរជាតិប្រទេសដទៃក៏គេអត់គោរពច្បាប់អន្តរជាតិដែរព្រោះអាមេរិកជាមហាអំណាចអាមេរិកជាគំរូចុះបើគំរូគេអត់គោរពច្បាប់អន្តរជាតិផងចុះអាប្រទេសផ្សេងៗទៀតមិនត្រូវគោរពជាក់ស្ដែងប្រហែលថ្ងៃមុននេះក្រុមប្រឹក្សាសន្តិសុខរបស់អង្គការពិភពលោកគឺ UN បានបោះឆ្នោតស្ដីបន្ទោសក៏ដូចជាដាក់ទណ្ឌកម្មនិងឲ្យអ៊ីរ៉ង់បញ្ឈប់សកម្មភាពប៉ុន្តែរុស្ស៊ីនិងចិនបោះឆ្នោតវេតូប្រឆាំងនឹងការសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិអញ្ចឹងការសម្រេចរបស់អង្គការសហប្រជាជាតិក្រុមប្រឹក្សាសន្តិសុខនោះគឺមិនមានប្រសិទ្ធភាពឡើយមិនមានតម្លៃក្នុងការអនុវត្តឡើយដោយសារតែប្រទេសអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខនេះមាន2ប្រទេសដែលមិនគ្រប់គ្រងទៅហើយអញ្ចឹងនៅក្នុងច្បាប់នឹកធម្មនុញ្ញអង្គការសហប្រជាជាតិបើប្រទេសណាមួយវេតូក្នុងចំណោមប្រទេស5និងប្រទេសដែលមិនអចិន្ត្រៃយ៍10ប្រទេសទៀតមិនសូវស្រួលគ្នា
Càng nghe cứ mình tâm mục này. Lâu bật tế đó là pi về tàu ta hơi chân nâng rô xì. Để sao ta phiếp có khลื่n được bao xa rõ mình group cho bắp ăn ra kia. Trong váy kia cứ váy. Váy khuyên phanh tì, váy khuyên cô đau. Thưa ơi, nó chết không bị phộp lúc lông bạc bị tình này. An khuôn thông, an khuôn miên ẩm na, an khuôn chỉ vật tên nẹ miên. Thưa với tam vừa chân. Và tên nè môi cái miên đầm lay. Chết xác ra bỏ kì. Miên đầm lay chán tệ ra bỏ kì. Ta bật vào tên cái tối cả đời. Tại cái miên ạc thấp thay phiếp. Cái miên phanh tin nó không bị phộp lúc đôi kia đôi anh đài. Chẳng tê anakut. Chỉ mình phót vì hãy hù khá tê mình xiết đi. Vì bố ấy. Bông thông lên group cho bác hơi. Việc bỏng riêng ơi côn được ớt lên group cho bác đây. Để bông thông lên group cho bác. Nệm xem thì có lên group cho bác đây. Chẳng mình nào được cứ vật tế tối đôi. Vật tế Campuchia chẳng đăng. Được cho nên hơi trong tay. Tại vật tranh vật tế mình sẽ bài chất cho mối nâng xã rõ nâng Israel. Để đó xoáy bánh ha đói cầm lạc bài. Vì nó mới on trái ta đòi vật tế tật tì. Lâu ní. Bánh ha cầm riêng cầm hai. Cứ bị phúc lúc tay đó. Nửa bê đại bắt băng. Nửa tham một bùn. Bắt băng trên internet. Cứ phát bó. Nó không bị phúc luôn. Không như vật tế nào mùi kịch phọt thì. Hỏi ta lâu ní. Nào ná miên. Lát phiếp mò bình chốc sừng kriêm. Để biết Amerik Israel. Nâng Iran. Donald Trump và cả thập 4 tháng thế cầm tích Iran và ta lấy cả lạc hai hơi. Cả lạc hai hơi vùng theo Việt Nam và năng hơi. Cho bà sân chị Iran miền lạc tập hiệp tụp tôl Amerik ban mà chân nam pi chân nam bay chân nam đôi Ukraine miền lạc tập hiệp tụp tôl Russia ban hốt đọc vào mùi chân nam đi. Ta bị phúc lốt được tới chỉ dạng này. Này hơi bị phúc lốt rau cả đặc nôm nó bỏ. Lúc Donald Trump đã chỉ cây là cả. À tay tạ chỉ đệ chụp nuôi. Phụ đệ chụp nuôi ní ạc miền ích kích. Cho nên chỉ đẹp thế. Trái pi phao chầm nành. Nâng ở cái luôn crab cho mùi luôn.ហើយខ្ញុំមិននឹកស្មានថាលោក Donald Trump ហ៊ានស្រែកប្រកាសពិភពលោកថាប្រទេសខ្លួនចំណេញយ៉ាងសន្ធឹកសន្ធាប់អំពីប្រេងនៅពេលដែលប្រេងឡើងថ្លៃបើគេអ្នកនយោបាយពិតប្រាកដគេអត់ហ៊ានស្រែកបែបហ្នឹងទេពីព្រោះអីខ្លួនចំណេញលើទុកអវេទនាប្រទេសដទៃទាំងកម្ពុជាយើងរួមឲ្យតែប្រទេសនៅក្នុងសកលលោកដែលរងផលប៉ះពាល់ពីខ្វះប្រេងឥន្ធនៈគឺត្រូវបានលោក Donald Trump ប្រកាសថាគាត់ចំណេញពីទុកអវេទនានៃប្រទេសទាំងនោះខ្ញុំជាជនជាតិអាស៊ីខ្ញុំជាអ្នកនយោបាយដែលមិនមានសក្តានុពលទេប៉ុន្តែបើខ្ញុំដឹកនាំពិភពលោកដូច Donald Trump ខ្ញុំហាមាត់និយាយមិនកើតទេព្រោះខ្លួនជាអ្នកបង្កើតសង្គ្រាមតែខ្លួនប្រកាសថាខ្លួនចំណេញពីប្រេងដែលឡើងថ្លៃវាអគុណធម៌ខ្លាំងមែនទែនតែម្ដងហើយខ្ញុំនិយាយនេះអត់បានកាន់ជើងទៅអ៊ីរ៉ង់ទេប៉ុន្តែខ្ញុំស្អប់ការធ្វើការងារដោះស្រាយបញ្ហាដោយកម្លាំងបាយដែលនាំឲ្យអន្តរាយដល់ពិភពលោកអញ្ចឹងសង្គ្រាមនេះដែលខ្ញុំតាមដានព័ត៌មានកន្លះខែមកនេះខ្ញុំមើលឃើញចំហអ៊ីរ៉ង់គឺមិនព្រមចុះចាញ់ងាយទេដោយសារអីគេបាត់បង់មេដឹកនាំរបស់គេឈឺចាប់ដែរអញ្ចឹងគេតស៊ូដល់ដង្ហើមចុងក្រោយរបស់គេសួរថាតើនៅពេលណាអាចបញ្ចប់បានបើម្នាក់តស៊ូម្នាក់ទៅវាយគ្រប់គ្រងតស៊ូសូម្បីតែមនុស្ស10នាក់នៅក្នុងក្រុងគេតស៊ូដែរបាទគេតស៊ូដែរអញ្ចឹងរឿងអន្តរជាតិនេះមិនមែនជារឿងលេងសើចទេវារំខានការរស់នៅរបស់បងប្អូនជនរួមជាតិខ្មែរផងនិងមនុស្សជាតិនៅលើផែនដីនេះផងហើយឥឡូវនេះយើងចាប់ផ្ដើមលំបាកពីមុនមកលំបាកមួយទៅហើយដោយថៃឈ្លានពានកម្ពុជាយើង
ឥឡូវថែមលំបាកមួយទៀតពិភពលោកកើតសង្គ្រាមហើយបើជ្រុលទៅសង្គ្រាមលោកទី3អានឹងគឺថាបិទទំព័រសៀវភៅតែម្ដងទៅមិនទៀតបើវាទៅអញ្ចឹងអស់ហើយបាទកិច្ចមិនផុតទេបើសិនជាចរិតមហាអំណាចនៅតែដឹកនាំបែបនេះសង្គ្រាមលោកទី3នឹងផ្ទុះឡើងបើសិនជាមានដឹកនាំអាមេរិកមិនបដូរយុទ្ធសាស្ត្រក្នុងការគ្រប់គ្រងពិភពលោកអញ្ចឹងសូមកូនខ្មែរទាំងអស់យើងតាមដានហើយនឹងប្រឹងរៀនសូត្រទាំងអស់គ្នាដើម្បីជាធនធានមនុស្សមួយដែលប្រកែត្បិតប្រទេសយើងទូចតែបើយើងប្រឹងឲ្យស្រោះដៃគ្នាប្រទេសយើងនឹងខ្លាំងតែបើយើងមិនប្រឹងទេប្រទេសយើងរឹតតែខ្សោយទៅបាទអញ្ចឹងទេសង្ឃឹមថាបងប្អូនយើងក្នុងគណៈនេះរៀនរស់ជាមួយទុកលំបាកពិភពលោកទាំងអស់គ្នាមិនឆ្លោះប្រកែកគ្នាមិនឆ្លៀតឱកាសប្របែកបាក់ផ្ទៃក្នុងជាតិខ្លួនឯងបាទហើយសូមតម្កល់ឆន្ទៈប្រឆាំងប្រទេសឈ្លានពានកម្ពុជាយើងគឺប្រទេសចោលសៀមយើងឈប់ប្រើប្រាស់ផលិតផលក្រុមចោលដើម្បីឲ្យក្រុមចោលបាក់នៅឆ្អឹងខ្នងសេដ្ឋកិច្ចហើយបង្កើនការប្រើប្រាស់ផលិតផលក្នុងស្រុកយើងដើម្បីយើងរឹងមាំដើម្បីប្រទេសយើងមានឱកាសទប់ទល់ជាមួយនឹងពួកចោលឈ្លានពានសូមអរគុណ